ឥឡូវនេះលេង Mobile Legends Unlimited តាមចាស់ជាមួយមិនហ្វូនរងចាំអីទៀតចុចផ្កាយ81 88ផ្កាយ100ត្រង់ជ្រូកត្រឹមតែ1ដុល្លារប៉ុណ្ណោះសុពលភាព30ថ្ងៃថែមទាំងទទួលបានពេជ្រ20គ្រាប់ដោយឥតគិតថ្លៃភ្លាមមិត្តហ្វូនកាន់តែជិតស្និទ្ធ